ជាកសិករដាំពូជដំឡូងមីដែលបង្កាត់ថ្មីគឺទទួលបាននៅទិន្នផលខ្ពស់ជាងពូជធម្មតាហើយធន់នឹងភាពរាំងស្ងួត ប្រជាកសិករមួយចំនួនដែលរស់នៅក្នុងខេត្តប៉ៃលិនលែងខ្វល់ខ្វាយអំពីបញ្ហាទំនងមីធ្លាក់ថ្លៃនិងមិនព្រួយបារម្ភចំពោះបញ្ហាអាកាសធាតុរាំងស្ងួតយូរទៀតហើយព្រោះតែពួកគាត់ជ្រើសរើសពូជដំឡូងមីល្អធន់នឹងអាកាសធាតុហើយថែមទាំងទទួលបានទិន្នផលខ្ពស់ថែមទៀតពូជគឺចាប់ពី50ទៅ60តោននៅក្នុងមួយហិកតា ហើយបាទដីល្អទៀតគឺអាចទទួលផលពីហកសិបទៅចិត្តសិបតោនផងដែរខណៈដែលពូជដំឡូងមីដតៃទៀតទទួលបានផលបានត្រឹមតែម្ភៃប្រាំទៅសាមសិបតោននៅក្នុងមួយហិកតាតែប៉ុណ្ណោះបើតាមប្រជាកសិករឈ្មោះបុតកៅភេទប្រុសអាយុ50ឆ្នាំរស់នៅក្នុងភូមិអូតាវ៉ៅសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនបានឲ្យដឹងថាកាលពីឆ្នាំ2013គាត់បានសុំពូជដំឡូងមីម្យ៉ាងប្រភេទ AM 0859ปีบรมเนี่ยชื่อออกตูดจำนวนปีดามยกเตดดำสะมือสราบแต่ตัวบานตนพอกปุ๊กนองมือกุ้มดอกบานเชียงดอกกิโลกรัมตื้นในชั้นปีปอนดับบุญกวดดำเจ็ดกันละหักตาลูกประโมพอยกเตจันจามหาสงุดทลังบานจำนวนดอกปรำปีเก้าเฮาในชั้นปีปอนดับปรำนี้กวดดำระโหดดอกเตดดับปีหักตาเฮาในขนมมือหักตาตัวบานพอจับปีหกสับ ទៅចិត្តសបតោនបើទោះបីជាភាពរាំងស្ងួតយូរតែទំលងមីគាត់មិនងាប់នោះទេពូគឺធន់នឹងកម្ដៅថ្ងៃចំណែកឯលោកអុកទូចអាយុ42ឆ្នាំបរុណនៅក្នុងភូមិអូរអិលឃុំស្ទឹងកាច់ស្រុកសាលាក្រៅបានឲ្យដឹងថាទូទំលងមីល្អប្រភេទ AM 089 នេះលោកបាននាំយកមកពីមន្ទីរពិសោធន៍មួយឈ្មោះថា CQ បាននៅក្នុងប្រទេសថៃ ដែលលោកបានសាឡបងដាំនៅឆ្នាំ2013ត្រឹមតែ20ហិកតាលោកទទួលបានទិន្នផលខ្ពស់នៅឆ្នាំ2014ដាំចំនួន40ហិកតារហូតដល់ទៅ2015នេះលោកដាំចំនួន80ហិកតាហើយទទួលផលបានចាប់ពី60ទៅ70តោននៅក្នុងមួយហិកតាជំនួយគ្នាលោកក៏បានអំពាវនាវដល់កសិករទាំងអស់រស់នៅក្នុងខេត្តប៉ៃលិនងាកមកសាឡបងដាំពូជដំឡូងមីល្អវិញដើម្បីទទួលបានទិន្នផលខ្ពស់ ហើយបើចង់បានពូជដំឡូងនេះសូមតាក់ទងទៅលេខទូរស័ព្ទ0977 677 31 និង 38